ជម្រាបសួរលោកស្រីអ្នកនាងកញ្ញាទាំងអស់នាងខ្ញុំឈ្មោះធៀងកេឡរ៉ង់ជាអ្នកសម្របសម្រួលគោលនយោបាយរបស់ស្ថាប័នពាណិជ្ជកម្មអន្តរជាតិនៃកម្ពុជានាងខ្ញុំមានសេចក្តីសោមនស្សរីករាយជាខ្លាំងក្នុងការស្វាគមន៍អ្នកមកកាន់កម្មវិធី5នាទីសម្រាប់សុខភាពបេះដូងដែលជាគំនិតផ្តួចផ្តើមពីក្រមការងារផ្នែកសុខាភិបាលនៃស្ថាប័នពាណិជ្ជកម្មអន្តរជាតិនៃកម្ពុជាសម្រាប់ប្រធានបទនេះនាងខ្ញុំសូមអញ្ជើញលោកស្រីវេជ្ជបណ្ឌិតសលីសុខវិស័យមកពីមន្ទីរសុខាភិបាលអន្តរជាតិខេម៉ាជាវាគ្មិនកិត្តិយសរបស់យើងនៅក្នុងថ្ងៃនេះលោកស្រីវេជ្ជបណ្ឌិតផលិសុខវិស័យគឺជាអ្នកប្រាក់ស្ដាយទេជំនួយបេះដូងហើយលោកសេវជាបណ្ឌិតនឹងធ្វើការឆ្លើយសំណួរបន្តបន្ទាប់អំពីសុខភាពបេះដូងរយៈពេលប្រហែលសប្តាហ៍ខាងមុខនេះចាសូមជម្រាបសួរលោកសេវជាបណ្ឌិតចាជម្រាបសួរគ្នាចាចាលោកសេវជាបណ្ឌិតបន្ទាប់ពីបានយកដឹងអំពីរោគសញ្ញាទូទៅក៏ដូចជាមូលដ្ឋាននៃជំងឺបេះដូងរួចហើយតើលោកសេវជាបណ្ឌិតអាចជួយបញ្ជាក់បន្ថែមបានទេថាតើមានវិធីអ្វីខ្លះដែលយើងអាចធ្វើរោគវិនិច្ឆ័យតសងទៅនឹងជំងឺបេះដូងបានចាការធ្វើរោគវិនិច្ឆ័យទៅលើជំងឺបេះដូងវាមានវិធីសាស្ត្រច្រើនយ៉ាងក៏ប៉ុន្តែមុនដំបូងមានខ្ញុំចង់ជម្រាបជូនកញ្ញាក៏ដូចជាទស្សនិកជនយើងឲ្យបានដឹងថាជំងឺបេះដូងគឺមានច្រើនប្រភេទមានជាជំងឺបេះដូងដែលប៉ះពាល់ទៅលើសាច់ដុំបេះដូងចាប៉ះពាល់ទៅលើសាច់ដុំបេះដូងដែលហៅថាជាជំងឺបេះដូងរីកឬក៏កម្រាស់សាច់បេះដូងក្រាស់ជាជំងឺដែលប៉ះពាល់ទៅដល់ប្រឹសបេះដូងដែលបាល់បេះដូងនៅកន្លែងនេះដែលមានដូចជាប្រឹសបេះដូងចំហឬក៏ស្បៀតដែលវាបើកអត់បានធំទូលាយជំងឺប៉ះពាល់ទៅដល់សរសៃឈាមដែលនាំឈាមមកចំសាច់បេះដូងដែលធ្វើឲ្យទៅជាបញ្ហាចុកទ្រូងឬក៏កែងបេះដូងហើយក៏ដូចជាជំងឺដែលប៉ះពាល់ទៅដល់ទំហំធាត់បេះដូងធ្វើឲ្យរីកដល់ខ្សោយបេះដូងជំងឺដែលមានទឹកដក់ស្រោមបេះដូងជំងឺវិបត្តិចង្វាក់បេះដូងដែលដាខុសចង្វាក់ឲ្យអ្នកជំងឺមានរោគសញ្ញាដូចជាការបាក់ញាក់ទ្រូងឬក៏ជំងឺទៅលើសរសៃឈាមធំៗដែលនាំឈាមចេញពីបេះដូងចូលទៅបេះដូងដូចជាឧទាហរណ៍មួយដូចជាការរីកនៃសរសៃឈាមអហោចានេះជាជំងឺបេះដូងមួយចំនួនដែលយើងឃើញនៅលើមនុស្សចាស់តែក្រៅពីនឹងទៀតក៏មានជំងឺបេះដូងដែលកើតនៅលើក្មេងដែរគឺកើតតាំងពីកំណើតគាត់តែម្ដងនេះថាគាត់ចាប់កំណើតនៅក្នុងពោះម្ដាយបេះដូងគាត់មានលក្ខណៈខុសប្រក្រតីទាំងអស់លក្ខណៈខុសប្រក្រតីខ្លះពេលដែលគាត់កើតមកក៏វិវត្តទៅរកសភាពធម្មតាវិញហើយខ្លះទៀតអត់ទេនៅតែចឹងដែរដែលវិវត្តទៅរកសភាពធម្មតាវិញដូចជាចំហថត់លើបេះដូងឬក៏សរសៃឈាមពីកំណើតដែលនាំឈាមទៅសួតហ្នឹងអត់ទាន់បិទចិត្តជំងឺទាំងអស់ហ្នឹងយើងឃើញច្រើនតែពេលដែលវិវត្តជាមួយនឹងជំងឺកូនកាន់តែធំតិចទៅគឺអាចបិទចិត្តវិញហើយខ្លះក៏អត់បិទចិត្តទៅជាជំងឺចឹងទៅហើយខ្លះទៀតដូចជាថត់បេះដូងមានទំហំខុសគ្នាថត់ខាងឆ្វេងហ្នឹងក៏ទូលខ្លាំងចឹងទៅគេហៅ hypoplastic left heart syndrome ហើយក៏ជំងឺខ្លះទៀតដែរទៅជាឲ្យកូនទៅជាសម្បុរស្វាយដូចជាហៅថា tetral chi of fallo ហើយកាលពីនឹងទៀតគឺមានជំងឺដែលកើតឡើងដោយសារមានរោគដូចជាមានរោគរលាកស្រឡាក់រលាកពុកកដែលប៉ះពាល់ទៅដល់ប្រឹសបេះដូងទាំងឯងមកទៀតភាគច្រើនយើងឃើញកើតឡើងនៅលើក្មេងជំងឺទាំងអស់ហ្នឹងដែលកើតឡើងដោយសារមានរោគហ្នឹងអញ្ចឹងទាំងអស់នេះជាជំងឺបេះដូងមែនទេជំងឺបេះដូងខ្ញុំមានតែខ្ញុំជួយបេះដូងតែចង្ការយើងអត់ដឹងថាប្រភេទអីណាមួយទេអញ្ចឹងដល់យើងមកជួបពេទ្យទៅជំរុញជួបជាមួយគ្រូពេទ្យឯកទេសខាងផ្នែកបេះដូងអញ្ចឹងខាងពួកខ្ញុំជាគ្រូពេទ្យឯកទេសខាងផ្នែកបេះដូងហ្នឹងនឹងពិនិត្យមើលថាតើរោគសញ្ញារបស់គាត់ហ្នឹងចូលក្នុងជំងឺណាអញ្ចឹងយើងមានការពិនិត្យคลินิกលើរោគសញ្ញារបស់អ្នកជំងឺហើយក៏យើងជួយថាយើងមានការណែនាំរបស់គាត់វាស់ចង្វាក់បេះដូងមើលថាតើចង្វាក់បេះដូងគាត់ថាស្មើអត់មានបញ្ហាវិបត្តិចង្វាក់បេះដូងដល់ខុសឬក៏ដល់យឺតខុសធម្មតាដែរអត់ទេហើយក៏មានការធ្វើអេកូបេះដូងហើយក៏មានការតាមដានម៉ាស៊ីនតាមដានចង្វាក់បេះដូងក្នុង24ម៉ោងដែរជួនដោយសារតែពេលខ្លះដែលយើងវាស់ចង្វាក់បេះដូងវាហៅ ECG ហ្នឹងគឺយើងវាស់តាមផ្លែហ្នឹងទេបើអ្នកជំងឺគាត់មានបញ្ហាចុកញ័រទ្រូងកើតឡើងក្នុងពេលហ្នឹងយើងអាចវាស់ឃើញចង្វាក់ដែលខុសហ្នឹងតែជួនកាលទៀតការដើរខុសវាអត់កើតឡើងក្នុងពេលដែលយើងកំពុងធ្វើតេស្តហ្នឹងអញ្ចឹងចេញផុតទៅគាត់អាចមានបុកញ័រអញ្ចឹងដើម្បីដឹងអានឹងបានយើងឲ្យគាត់ដាក់ម៉ាស៊ីនតាមដានចង្វាក់បេះដូងរយៈពេល24ម៉ោងគាត់ដាក់នឹងទៅបើមានចង្វាក់បេះដូងកើតខុសកើតឡើងនៅពេលណាមួយថាពេលគាត់សម្រាមឬក៏ពេលអីអញ្ចឹងគឺយើងអាចចាប់បានដែរចាហើយក្រោយក្នុងទៀតគឺជួនកាលយើងអាចណែនាំឲ្យគាត់ដើរនៅលើម៉ាស៊ីនវាស់ចង្វាក់បេះដូងអូខេហើយ ECG stress test នឹងចាអានឹងក៏ជាមធ្យោបាយក្នុងការធ្វើរោគវិនិច្ឆ័យជំងឺបេះដូងដែរហើយក្រោយពីនឹងទៀតមានការថតសួតដើម្បីឲ្យយើងដឹងថាព័ត៌មានខ្លះតកតុងជំងឺបេះដូងតកតុងជំងឺសរសៃឈាមដែលចេញពីបេះដូងចូលមកបេះដូងវិញតាមរបៀបនៃការថតសួតហ្នឹងហើយក៏មានការពិនិត្យផ្សេងៗទៀតឧទាហរណ៍ដូចជាការធ្វើ scan ឬក៏ MRI បេះដូងនិងសរសៃឈាមបេះដូង
Catheterization ឬ ការ ថត ជ្រាប់ សរសៃ ឈាម បេះដូង ដែល មាន ចូល ទៅ ក្នុង ម៉ាស៊ីន ប្រភេទ នេះ គឺ CRM ឬធុងនោះ cath lab អញ្ចឹង ទាំងអស់ នេះ គឺ ជា តេស្ត ដើម្បី ឲ្យ យើង មាន សុខ ក្នុង ការ ធ្វើ រោគ វិនិច្ឆ័យ ទៅ លើ ជំងឺ បេះដូង ពេល ដែល យើង ប្រមូល លទ្ធផល ពី ការ ធ្វើ តេស្ត ទាំងអស់ នោះ ហើយ មាន លទ្ធផល ឈាម មាន អី ផង នោះ គ្រូ ពេទ្យ ឯកទេស ខាង បេះដូង អាច កំណត់ បាន ថា រោគ វិនិច្ឆ័យ របស់ អ្នក ជំងឺ នោះ ជា ប្រភេទ អី ដែរ អញ្ចឹង សូម អរគុណ លោក ស្រី វិទ្យា បណ្ឌិត ចំពោះ ការ បកស្រាយ ទាំង នេះ ហើយ ក៏ សូម អរគុណ លោក ស្រី អ្នក នាង កញ្ញា ដែល បាន ទស្សនា វីដេអូ របស់ យើង ប្រសិន បើ មាន ចម្ងល់ អ្វី ផ្សេង សូម ធ្វើ ការ ទំនាក់ ទំនង ទៅ កាន់ លោក ស្រី វិទ្យា បណ្ឌិត ផលិត សុខ ពិសី មក ពី មន្ទីរ ពេទ្យ ខេមរ អន្តរជាតិ ឬ ក៏ អាច ទាក់ទង ទៅ គ្រូ ពេទ្យ ទូទៅ របស់ អ្នក សូម អរគុណ ចា៎